Hello Chanti, are you learning how to drive? សួស្តីChanti អ្នកកំពុងរៀនបើកបររថយន្តមែនទេ Yes, I just started last week. ចាខ្ញុំទើបចាប់ផ្ដើមកាលពីសប្តាហ៍មុន That's great. Who is teaching you? ល្អណាស់តើនរណាកំពុងបង្រៀនអ្នក I joined the driving school near my house. ខ្ញុំបានចូលរៀននៅសាលាបើកបរមួយជិតផ្ទះ Do you like the lessons? តើអ្នកចូលចិត្តមេរៀនទេ Yes, but it's a little difficult. ចូលចិត្តប៉ុន្តែវាពិបាកបន្តិច What part is difficult for you? តើផ្នែកណាដែលពិបាកសម្រាប់អ្នក Controlling the clutch is hard. ការគ្រប់គ្រងគឺពិបាក Yes, manual cars are tricky at first. បាទឡានម៉ាស៊ីនដៃដំបូងគឺលំបាក Did you learn to drive a manual or automatic? តើអ្នករៀនបើកឡានម៉ាស៊ីនដៃឬម៉ាស៊ីនអូតូ I learned with an automatic car. ខ្ញុំបានរៀនជាមួយឡានអូតូ That must be easier. វាហាក់បីដូចជាងាយស្រួល Yes, much easier for beginners. បាទងាយស្រួលសម្រាប់អ្នកចាប់ផ្ដើមដំបូង How long did it take you to get a license? តើអ្នកចំណាយពេលប៉ុន្មានដើម្បីទទួលបានប័ណ្ណបើកបរ About 3 months. ប្រហែល3ខែ Did you pass the exam on the first try? តើអ្នកបានប្រឡងជាប់លើកដំបូងទេ Yes, luckily I did. បាទសំណាងល្អខ្ញុំជាប់ I hope I can pass too. ខ្ញុំសង្ឃឹមថាខ្ញុំក៏អាចជាប់ដែរ You need to practice a lot. អ្នកត្រូវហាត់ឲ្យបានច្រើន How many hours did you practice each week? តើអ្នកហាត់ប៉ុន្មានម៉ោងក្នុងមួយសប្តាហ៍ Around 6 to 8 hours. ប្រហែល6ដល់8ម៉ោង That's a lot of time. វាមានពេលច្រើនណាស់ Driving safety is important. ការបើកបរដោយសុវត្ថិភាពគឺសំខាន់ What is the most important rule? តើច្បាប់សំខាន់បំផុតមានអ្វី Always wear your seat belt. ត្រូវពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពជានិច្ច Yes, my teacher told me that too. បាទគ្រូបង្រៀនខ្ញុំក៏បានប្រាប់ដែរ Do you practice driving on the main road yet? តើអ្នកបានហាត់បើកលើផ្លូវធំហើយឬនៅ Not yet, only small roads. ទេនៅតែបើកលើផ្លូវតូចប៉ុណ្ណោះ That's good. Start slow. វាល្អហើយចាប់ផ្ដើមដោយយឺត I feel nervous when there are many cars. ខ្ញុំមានអារម្មណ៍ភ័យពេលមានរថយន្តច្រើន Everyone feels like that at first.
មនុស្សគ្រប់គ្នាមានអារម្មណ៍ភ័យបែបនេះនៅពេលដំបូង Do you remember your first time driving តើអ្នកចាំការបើកបររបងរបស់អ្នកបានទេ Yes my hands were shaking បាទដៃរបស់ខ្ញុំក៏ញ័រផងដែរ Did you almost crash តើអ្នកស្ទើរទៅទប់ទេ Almost but my teacher helped me ជិតហើយប៉ុន្តែគ្រូរបស់ខ្ញុំជួយខ្ញុំ That's scary វាហាក់បីដូចជាភ័យណាស់ Don't worry you will improve កុំបារម្ភអ្នកនឹងប្រសើរឡើង How can I improve faster តើធ្វើដូចម្តេចអាចប្រសើរឡើងលឿន Drive every day even for a short time បើករាល់ថ្ងៃទោះជាពេលខ្លីក៏ដោយ That makes sense វាមានហេតុផល Also learn traffic signs carefully ហើយត្រូវរៀនសញ្ញាចរាចរណ៍យ៉ាងម៉ត់ចត់ផង I'm studying them in my book ខ្ញុំកំពុងសិក្សាវាដោយសៀវភៅ Good the theory test is important too ល្អណាស់ការប្រឡងទ្រឹស្ដីក៏សំខាន់ដែរ Do they ask many questions តើពួកគេសួរសំណួរច្រើនទេ Yes about 40 questions បាទប្រហែល40សំណួរ That sounds hard វាហាក់បីដូចជាពិបាក If you study it's not too hard បើសិនជាអ្នករៀនវាមិនពិបាកពេកទេ Thanks for the advice អរគុណសម្រាប់ដំបូន្មាន You're welcome I believe you can do it សូមស្វាគមន៍អ្នកខ្ញុំជឿថាអ្នកអាចធ្វើបាន I'll try my best to pass the exam ខ្ញុំនឹងព្យាយាមអស់ពីសមត្ថភាពដើម្បីប្រឡងជាប់